បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទស្ដីអំពីបាក់រលំអាគារនៅខេត្តកែបនោះមកជម្រាបជូនដែលមានចំណងជើងថាហោះទៅទាំងយប់មុននេះបន្តិចសម្ដេចតេជោហ៊ុនសែនបានចុះទៅដល់កន្លែងបាក់អាគារនៅខេត្តកែបហើយបាទមុនចូលទស្សនានឹងតាមដានព័ត៌មានសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីរៀងរាល់ថ្ងៃបាទខេត្តកែបអាគារកម្ពស់7ជាន់ស្ថិតនៅក្បែរវត្តសមាធិក្នុងក្រុងខេត្តកែបបានបាក់រលំនៅវេលាម៉ោងប្រមាណជា 4:30 នាទីនៃល្ងាចថ្ងៃទី3ខែមករាឆ្នាំ2020នេះជនរងគ្រោះប្រមាណជា20ទៅ30នាក់ដែលជាកម្មករសំណង់ត្រូវបានគេសន្និដ្ឋានថាបានជាប់គាំងនៅក្នុងគំនរនោះយ៉ាងណាមិញសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញទៅកន្លែងកាត់ហេតុបាក់អាគារកម្ពស់7ជាន់នៅខេត្តកែបហើយនៅវេលាម៉ោង 4:15 នាទីនៃរសៀលថ្ងៃទី3ខែមករាឆ្នាំ2020មានករណីបាក់អាគាររលំមួយដែលកំពុងដំណើរការសាងសង់កម្ពស់7ជាន់មានទីតាំងស្ថិតនៅផ្លូវឡើងវត្តសមាធិភូមិកែបសង្កាត់កែបក្រុងកែបខេត្តកែបសូមជម្រាបជូនប្រិមិត្តឲ្យបានជ្រាបថាគិតត្រឹមមកដល់ម៉ោង8យប់ថ្ងៃទី3ខែមករាឆ្នាំ2020នេះក្រុមសមត្ថកិច្ចចម្រុះបានជួយសង្គ្រោះជនរងគ្រោះ19នាក់ក្នុងនោះមានជនរងគ្រោះ4នាក់បានបាត់បង់ជីវិតប្រុស1និងស្រី3នៅក្នុងគំនរអាគារកម្ពស់7ជាន់ដែលបាក់រលំស្ថិតនៅវត្តសមាធិក្នុងក្រុងកែបខេត្តកែបសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិទេវតាតាមជួយថែរក្សាអ្នកជាប់នៅក្នុងអាគារនឹងផងសូមឲ្យរួចផុតពីសេចក្តីស្លាប់ផងបាទឥឡូវនេះបន្តពីបាក់អាគារបាទសម្ដេចតេជោលោកបានហោះហើរបាទទៅផ្ទាល់ទៅនឹងកន្លែងកើតហេតុតែម្ដងបាទដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា